ពេលខ្លះគេគ្រាន់តែចូលមកក្នុងជីវិតយើងតែមួយភ្លែតហើយក៏ចាក់ចេញទៅវិញទៅគ្មានអឡោះអាល័យគ្រប់យ៉ាងសុទ្ធតែជាការសម្ដែងគេខ្លាំងណាស់នឹងមនុស្សធ្លាប់ស្នេហាពេលលីងអូនទៅណាបាត់ហើយរឿងរើចាំងចាំងបងនឹងត្រានត្រើយអូនភ្លេចអស់ហើយបងនៅចងចាំនាងអើយបងយំយប់នេះព្រោះតែជីវ៉ាចောင်းស្នេហាស្រវាអ្នកថ្មីទូងដឹងថាបងនេះឈឺរៀងរៃអូនមិនអាល័យក្រោយទេបងដឹងថាអូននឹង
ចិត្តចូលរងការអូនមានក្តីសុខចូលបងជូនពរជីវ៉ាទូងបងនេះឯកាយ៉ាងណាក៏មិនស្លាប់Thank you.